ប្រមុខរាជវត្តធិបាកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅព្រឹកមិញនេះក៏បានបង្ហោះតាមផេក Facebook ផ្លូវការរបស់សម្តេចព ਿਆ រពនទៅនឹងទីបំផុតប្រទេសកម្ពុជាបានចាប់ផ្ដើមហើយនៅដំណើរការផ្លូវការនៃការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនតដល់ប្រជាជនរបស់ខ្លួនដោយសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានផ្ដាំផ្ញើចំពោះជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថាកុំបារម្ភលឺវ៉ាក់សាំងមកពីប្រទេសណាមកអ្វីតែក៏ប្របីបារម្ភពីការអត់វ៉ាក់សាំងចាក់ព្រោះគ្មានវ៉ាក់សាំងលក់តា សារនោះទេសម្តេចតេជោហ៊ុនសែនតាមរយៈទំព័រ Facebook នៅថ្ងៃនេះបានផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋថាប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅក្នុងប្រទេសជឿនលឿនមួយចំនួនធំឬអាចថាដល់98%មិនទាន់បានទទួលការចាក់វ៉ាក់សាំងនៅឡើយទេព្រោះអត់មានវ៉ាក់សាំងបើទោះបីជាប្រទេសនោះមានលុយច្រើនក៏រកទិញវ៉ាក់សាំងមិនបានដែរដោយសារតែការផលិតមិនទាន់សម្តេចតេជោបានថ្លែងទៀតថាមុនចាក់វ៉ាក់សាំង មានការលើកឡើងមួយចំនួនជុំវិញអវតមានរបស់សម្ដេចលើការចាក់វ៉ាក់សាំងនាថ្ងៃនេះដែលបណ្ដាលមកពីកតាអាយុរហូតដល់ប្រាវពាកមិនសមរម្យខ្លះមកលើសម្ដេចតែទោះជាយ៉ាងណាច្បាស់ណាស់នៅថ្ងៃនេះកូនប្រុសរបស់សម្ដេចបានទទួលវ៉ាក់សាំងមុនគេជំនួសឲ្យឪពុកដែលនេះគឺជាការបញ្ជាក់ថាពីការទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំចំពោះមុខជនរួមជាតិ សម្ដេចឯកឧត្តមបានបញ្ជាក់ធិថាដំណើរការជាផ្លូវការនៃការចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋកម្ពុជាគឺជាផ្លែផ្កានៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាចិនដែលជាមិត្តដៃថែបដែលសម្ដេចសុំយកឱកាសនេះថ្លែងអំណរគុណចំពោះប៉ាក់ រដ្ឋកងទ័ពនិងប្រជាជនចិនជាពិសេសឯកឧត្តមប្រធិរដ្ឋប្តីស៊ីជីនពីងដែលបានផ្ដល់ជំនួយដល់សុខាភិបាលដល់ប្រជាជនកម្ពុជាប្រទេសកម្ពុជាបានទទួលជំនួយវ៉ាក់សាំង COVID-19 ឈ្មោះ Sinopharm ពីប្រទេសចិនចំនួន1លានដូសកាលពីថ្ងៃទី7ខែកុម្ភៈគឺយើងទទួលបាននូវវ៉ាក់សាំងចំនួន600,000ដូសដែលជាដំណាក់កាលដំបូងហើយត្រូវបានដឹកជញ្ជូនមកដល់កម្ពុជានិងបានដំណើរការលើការចាក់ជូនប្រជាពលរដ្ឋដែលអត់កន្លែងចាប់ពីថ្ងៃទី10ខែកុម្ភៈ ភាកឆ្នាំ2021នេះតទៅ